Baនិយាយពីរឿងទឹកសក់ត្រាំវិញគឺខ្ញុំចូលចិត្តខ្លាំងមែនទែនបងប្អូនហើយចំពោះរសជាតិទឹកសក់ត្រាំវិញខ្ញុំចូលចិត្តបែបរបៀបខ្មែរគាត់ធ្វើនៅអាមេរិកទឹកសក់ត្រាំមានដូចគ្នាប៉ុន្តែរសជាតិអត់ដូចគ្នាទេបងប្អូនអញ្ចឹងឥឡូវនេះខ្ញុំមកធ្វើទឹកសក់ត្រាំដើម្បីទុកសម្រាប់ញ៉ាំចំពោះគ្រឿងផ្សំខ្ញុំមានដូចជាទឹកសក់ចំនួន2ផោនខ្ទឹមសចំនួន2ដុំហើយសម្រាប់ម្ទេសបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបានដំបូងខ្ញុំដាំទឹកឲ្យពុះចំនួន1លីត្របន្ទាប់មកខ្ញុំដាក់អំបិល2ស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយហើយទុកទឹកនោះឲ្យចុះត្រជាក់នៅអ៊ុនៗបន្ទាប់មកខ្ញុំចាប់ផ្ដើមលាងទឹកសក់ហើយជូតសម្អាតឲ្យស្ងួតរួចហើយកាត់ក្បាលទាំងសងខាងទើបដាក់នៅក្នុងកែវមួយក្រោយពេលរៀបទឹកសក់រួចរាល់ហើយទើបខ្ញុំចាប់ផ្ដើមដាក់ខ្ទឹមហើយនិងម្ទេសមកលើចុងក្រោយគឺខ្ញុំចាប់ផ្ដើមចាក់ទឹកអំបិលចូលរួចបិទគម្របហើយរក្សាទុកចំនួន3ថ្ងៃបន្ទាប់ពី3ថ្ងៃទឹកសក់យើងប្រែពណ៌ហើយរសជាតិក៏ចាប់ផ្ដើមជូរឆ្ងាញ់ដែរសូមអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំកុំភ្លេចចុច like និង share ដើម្បីទទួលបានវីដេអូថ្មីៗទៀត